ពូកែខាងណាស់ក្មេងតូចម្នាក់សូមប៉ាម៉ាក់ឡើងលើក្នុងភ្នំផ្សាទោះបីស្ថានភាពផ្លូវលំបាកមិនសូវស្រួលក្នុងការធ្វើដំណើរតែទីបំផុតនាងតូចអាចធ្វើបានហួសពីការរំពឹងទុកក្មេងតូចគួរឲ្យស្រឡាញ់ម្នាក់បានសូមប៉ាម៉ាក់ឡើងលើក្នុងភ្នំផ្សាហើយនៅទីបំផុតប៉ាម៉ាក់របស់អូនតូចក៏បានអនុញ្ញាតឲ្យគាត់ឡើងទៅភ្នំ ក្នុងពេលឡើងភ្នំនោះក្មេងតូចរូបនេះពិតជាតស៊ូខ្លាំងមែនទែនរហូតឡើងដល់កំពូលភ្នំបានសម្រេចនិងធ្វើឲ្យប៉ាម៉ាក់មានមោទនភាពចំពោះប្អូនជាខ្លាំងបើយោងតាមគណនី Facebook ដែលមានឈ្មោះថា Adventure Cafe បានបង្ហោះឲ្យដឹងថាសូមបញ្ចេញវីដេអូរបស់ប្អូនស្រីកល្យាណ Hannah ក្នុងដំណើរផ្សងព្រេងលើកទី 1 នៅថ្ងៃទី 18 ខែមិថុនាឆ្នាំ 2020 ពូទឹកភ្នំក្នុងផ្សារនំរលាកកងជើងកំពង់ស្ពឺនិងកោះកងនេះជាលើកដំបូងដែលរូបខ្ញុំនិងភរិយាបានសម្រេចចិត្តនាំកូនស្រីធ្វើដំណើរផ្សងព្រេងឡើងភ្នំតាមការស្នើសុំរបស់គាត់គាត់ចង់បំពេញបំណងកូនស្រីនិងចង់ឲ្យគាត់រៀនតស៊ូព្យាយាមអត់ធ្មត់ឆ្លងកាត់ផ្លូវលំបាកមានក្តៅមានរងាជាពិសេសគឺបានដឹងនៅសមត្ថភាពនិងសុខភាពរបស់កូនស្រី ខ្ញុំមានការរំភើបនិងភ្ញាក់ផ្អើលជាខ្លាំងនៅពេលដែលបានឃើញកូនស្រីធ្វើបានល្អហួសពីការរំពឹងទុកពួកយើងបានចាប់ផ្ដើមចែកដំណើរពីម៉ោង 4:00 កន្លះព្រឹកទៅដល់សហគមន៍ម៉ោង 8:00 រៀបចំខ្លួននិងសម្ភារៈរួចរាល់ក៏ចាប់ផ្ដើមដើរពីផ្ទះសហគមន៍នៅម៉ោង 9:00 ឆ្ពោះទៅជើងភ្នំដើម្បីយកកាបូបស្ពាយនិងទឹកហានាបានដើរទៅដល់ជើងភ្នំម៉ោង 10:30 សម្រាប់បន្តិចនឹងហូបនំប៉័ងរួចបន្តដំណើរនៅម៉ោង 11:00ក្នុងការធ្វើដំណើរឡើងភ្នំខ្ញុំបានត្រៀមចិត្តត្រៀមកាយដើម្បីមើលថារសាកូននិងគិតថាអ៊ីវឬពើកូននៅពេលកូនដើរឡើងកើតឬក៏គាត់បោះបង់ក៏ប៉ុន្តែហានាធ្វើបានយ៉ាងល្អដើរលឿនជាងប៉ាទៅទៀតពួកយើងក៏ដើរបណ្ដើរនិយាយគ្នាលេងបណ្ដើរពីនេះពីនោះពេលហត់ក៏ឈប់សម្រាកតែគាត់អត់សូវចង់ឈប់សម្រាកសោះ ព្រោះដើរចាញ់ពូពូម៉ោង 12:30នាទីដល់ដំណាក់ការទី 1សម្រាប់ហូបនំប៉័ងរួចក៏បន្តដំណើរទៅទៀតស្ថានភាពផ្លូវមានថ្មរអិលមានឡើងមានចុះហានាធ្វើបានយ៉ាងល្អខ្ញុំកាន់ដៃគាត់និងលើកគាត់ពេលផ្លូវពិបាកខ្លាំងក្នុងការដើរកាត់ព្រៃភក់ល្បាប់កាត់អូកាត់ភ្លៀងហានាក៏បានមកដល់ក្នុងស្រុកម៉ោង 15:00 និង 7:00នាទីឈប់សម្រាកនិងចាំធ្វើដំណើរបន្តទៀត ទៅគេងនៅក្នុងភ្នំសំពៅជុំគ្នារួចបន្តទៅក្នុងភ្នំសំពៅម៉ោង 15:50នាទីយើងបានរៀបចំបោះតង់និងធ្វើអាហារហូបជុំគ្នាជាមួយបងបងលោកអ៊ំលោកពូលុះព្រឹកឡើងម៉ោង 5ក៏បន្តដំណើរទៅក្នុងផ្សារដែលជាគោដៅធ្វើដំណើរពេលព្រឹកព្រលឹមស្រាងស្រាងងងឹតនិងរងា តែហានានៅតែមានអារម្មណ៍សប្បាយពួកយើងបានទៅដល់ក្នុងភ្នំកំភ្លើងម៉ោង 6:00អង្គុយលេងថតរូបរួចធ្វើដំណើរទៅដល់ក្នុងផ្សារម៉ោង 7:00សូមអរគុណបងបងដែលបានមើលជួយថែរក្សានិងផ្ដល់ភាពកក់ក្ដៅដល់ពួកយើងដូចគ្រួសារតែមួយលើកស្ទួយតំបន់ទេសចរកម្ពុជាលើកវិស័យទេសចរកម្ពុជាលើកស្ទួយសេដ្ឋកិច្ចសហគមន៍ជនបទ បាទពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទនេះគឺជាអត្ថបទតេតតឹងនឹងក្មេងស្រីតូចម្នាក់ដែលសារតែចង់ឡើងលើភ្នំក្នុងផ្សារក៏បានសុំប៉ាម៉ាក់ឡើងទៅជាមួយហើយបាទទោះបីជាស្ថានភាពមានការលំបាកផ្លូវមានភក់ក្រឡៃក្រឡុកចុះឡើងយ៉ាងណាក៏ក្មេងស្រីតូចម្នាក់នេះខិតខំឡើងរហូតដល់គោលដៅផងដែរបាទហើយក៏ជារឿងមួយចាស់ ដល់ប្អូនស្រីតូចម្នាក់នេះផងដែរបាទទោះបីថាខ្លួនតូចអាយុតិចក៏ពិតមែនក៏ប៉ុន្តែការខិតខំប្រឹងប្រែងតស៊ូដូចទៅនឹងមនុស្សធម្មចឹងគឺថាធ្វើយ៉ាងម៉េចត្រូវតែធ្វើឲ្យបានសម្រេចបាទបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា